សូមជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីមេត្រីនេះគឺជាដែនដីឥសាននៃព្រះរាជាណាចក្រកម្ពុជាយើងគឺខេត្តមណ្ឌលគិរីឥឡូវនេះគឺស្មៅចាប់ផ្ដើមប្រែពណ៌ហើយរដូវកាលក៏ផ្លាស់ប្ដូរជារដូវក្ដៅបន្តិចម្ដងបន្តិចម្ដងហើយថ្ងៃនេះគាត់ជូនចំជាថ្ងៃ Valentine Day ខ្ញុំបាទក៏បានរៀបចំជាវីដេអូពិសេសសម្រាប់ពុកនិងម៉ែរបស់ខ្ញុំដែលធ្វើដំណើរមកកំសាន្តនៅខេត្តមណ្ឌលគិរីជាមួយក្រុមទូខ្ញុំបាទស៊ូគូប៊ូស៊ូហើយតាមរយៈវីដេអូនេះខ្ញុំបាទក៏ចង់បង្កើតនៅអនុស្សាវរីយ៍ល្អៗសម្រាប់ពួកគាត់ហើយនឹងអ៊ំពូមីងបងប្អូនទាំងអស់ដែលចូលរួមធួជាមួយខ្ញុំបាទក៏បានកាត់តជាវីដេអូម្នាក់មួយគូជូនពួកគាត់ទុកជាចំណងដៃក្នុងការធ្វើដំណើរកំសាន្តជាមួយខ្ញុំបាទហើយតាមរយៈវីដេអូនេះខ្ញុំបាទក៏សូមអរគុណនិងសូមជូនពរដល់ពុកម៉ែនិងបងប្អូនប្រុសស្រីព្រមទាំងភ្ញៀវទេសចរទាំងអស់ដែលខ្ញុំបាទធ្លាប់ជូនដើរកំសាន្តព្រមទាំងប្រជាជនខ្មែរប្រុសស្រីនិងប្រិយមិត្តទាំងអស់ដែលទស្សនាវីដេអូនេះសូមរីករាយថ្ងៃ Valentine Day សូមឲ្យមានសុភមង្គលសូមឲ្យមានសុខភាពល្អជារៀងដរាបតរៀងទៅហើយសូមពុកម៉ែបងប្អូនរីករាយទស្សនាវីដេអូរបស់ប៉ាម៉ាក់ខ្ញុំដែលថតនៅក្នុងដំណើរកំសាន្តតាមទัวร์ក្នុងខេត្តមណ្ឌលគិរីជាមួយខ្ញុំបាទហើយបើសិនជាពុកម៉ែបងប្អូនពេញចិត្តវីដេអូខ្ញុំបាទសូមមេត្តាជួយចុច Like ឬ Follow Page ហើយក៏សូមរីករាយជាមួយនឹងបទពេលបងចាស់ទៅជាមួយនឹងទេសភាពក្នុងខេត្តមណ្ឌលគិរីនោះតទៅថ្ងៃក្រោយចាំ